ស្រីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីជាមួយនឹង Channel KROMA Online ទៀតហើយគឺថ្ងៃនេះដែរខ្ញុំនាំជាមួយនឹងកម្មវិធីថ្មីដែលចង់ណែនាំទៅកាន់បងប្អូនទាំងគ្នាធ្វើការរកលុយជាមួយនឹងកម្មវិធីមួយនឹងទៀតហើយហើយជាមួយនឹងកម្មវិធីមួយនឹងគឺងាយមែនទែនសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានបំណងចង់បុកហ្គេមឯវ៉ាន់ហ្នឹងគឺងាយងាយមែនទែនបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងជាមួយនឹងកម្មវិធីហ្នឹងគឺយើងអាចបុកហ្គេមយើងអាចដកលុយមកចាយក៏បានគឺងាយងាយទេសម្រាប់បងប្អូនទាំងគ្នាដែលមានបំណងឬក៏ចាប់អារម្មណ៍ជាមួយនឹងកម្មវិធីហ្នឹងកុំភ្លេចតាមដាននៅវីដេអូនឹងទាំងអស់គ្នាតាមដានអូខេអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលថ្មីកុំភ្លេចជួយចុចប៊ូតុង Subscribe នៅក្នុង Channel ថ្មីឬក៏ Channel របស់ខ្ញុំនឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំអញ្ចឹងណាគឺសម្រាប់ channel ថ្មីរបស់ខ្ញុំខ្ញុំបានដោរូប cover ថ្មីឯងបងប្អូនទាំងគ្នាគឺរូបបែបនេះអញ្ចឹងបងប្អូនទាំងគ្នាចង់ចូលចុច subscribe ក៏បានដែរគ្រាន់បងប្អូនទាំងគ្នាចូលទៅគឺបងប្អូនទាំងគ្នាអាចចូលទៅមើលវីដេអូនៅក្នុងនឹងបានអញ្ចឹងណាបើសិនចូលចិត្តបងប្អូនទាំងគ្នាជួយគ្រប់ត្រមអ្នកមួយផងអូខេឥឡូវយើងកុំឲ្យខាត់ពេលវេលាបងប្អូនទាំងគ្នាយូរយើងចូលទៅកាន់ Play Store ដើម្បីធ្វើការដំឡើងជាមួយនឹងកម្មវិធីមួយនឹងទាំងអស់គ្នាអញ្ចឹងមកដល់ចំណុចកន្លែងនេះគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹងឈ្មោះកម្មវិធីមួយហ្នឹងឯងអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដំឡើងដោយខ្លួនឯងទៅដោយសារតែខ្ញុំបានដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងរួចហើយអញ្ចឹងណាអូខេអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការដំឡើងនៅក្នុងទូរស័ព្ទដៃបងប្អូនទាំងគ្នាហើយជាមួយនឹងកម្មវិធីមួយហ្នឹងគឺមានបងប្អូនយើងលេងច្រើនចំពោះបងប្អូនដែលគាត់លេងច្រើនហ្នឹងភាគច្រើនគឺបងប្អូនដែលគាត់លេងជាមួយ Free Fire អញ្ចឹងណាហើយជាមួយនឹងហ្គេមផ្សេងៗទៀតយើងទៅមើលបងប្អូនគ្នាសម្រាប់អ្នកដែលថ្មីនឹងឲ្យកុំភ្លេចជួយចុចប៊ូតុង Subscribe នៅក្នុង Channel របស់ខ្ញុំតើឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងដើម្បីយើងធ្វើការចោះឈ្មោះបងប្អូនគ្នានឹងឲ្យឥឡូវយើងរងចាំតិចទៅហើយមកដល់នៅចំណុចកន្លែងនេះគេឲ្យបងប្អូនបងប្អូនធ្វើការ Login ជាមួយនឹង Account Gmail របស់យើងឬក៏ Account Google របស់យើងអញ្ចឹងណាបងប្អូនបងប្អូនអាចដាក់ Gmail ដែលមាននៅក្នុងទូរស័ព្ទដៃបងប្អូនបងប្អូនទៅនឹងឲ្យអញ្ចឹងខ្ញុំបានដាក់ជាមួយនឹងaccount gmail របស់ខ្ញុំហើយហើយមកដល់នៅចំណុចកន្លែងនេះគេឲ្យបងប្អូនទាំងគ្នាដាក់ជាមួយនឹងលេខទូរស័ព្ទបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាដាក់ជាមួយលេខទូរស័ព្ទហើយបងប្អូនទាំងគ្នាដាក់ជាមួយលេខកូដអ្នកណែនាំមួយទៀតបងប្អូនទាំងគ្នាហ្នឹងហើយនឹងទទួលបានជាមួយនឹងគ្រប់ពេចបន្ថែមពីការដាក់ជាមួយនឹងលេខកូដអញ្ចឹងណាអូខេឥឡូវយើងធ្វើការដាក់ជាមួយលេខទូរស័ព្ទបន្តិចសិនហ្នឹងហើយអញ្ចឹងខ្ញុំសូមធ្វើការដាក់លេខ1ហ្នឹងហើយអញ្ចឹងហើយលេខកូដសម្រាប់លេខកូដរបស់ខ្ញុំគឺមាននៅលើវីដេអូមួយហ្នឹងសម្រាប់បងប្អូនទាំងគ្នាចង់យកជួយដាក់ម្នាក់មួយអញ្ចឹងណាហ្នឹងហើយអញ្ចឹងសម្រាប់លេខកូដរបស់ខ្ញុំគឺខ្ញុំដាក់លើវីដេអូហ្នឹងសម្រាប់បងប្អូនទាំងគ្នាចង់គាំទ្រឬក៏ជួយដាក់លេខកូដរបស់ខ្ញុំអាចដាក់លេខកូដរបស់ខ្ញុំនៅចំណុចកន្លែងហ្នឹងហើយលេខទូរស័ព្ទដៃបងប្អូនទាំងគ្នាជាការស្រេចហើយបងប្អូនទាំងគ្នាចុចពាក្យថា submit នៅខាងក្រោមហ្នឹងទៅគឺវានឹង login ចូលពេលដែលបងប្អូនទាំងគ្នាបានដាក់ជាមួយលេខកូដរួចហើយគឺវានឹងនាំបងប្អូនទាំងគ្នាចូលមកកាន់កន្លែងនេះតែម្ដងអញ្ចឹងចំពោះនៃការរកលុយអីវ៉ាន់គឺបងប្អូនទាំងគ្នាអាចធ្វើការមកមើលនៅចំណុចកន្លែងនេះទាំងអស់គ្នាអូខេចំពោះនៃការរកលុយគឺបងប្អូនទាំងគ្នាអាចចុចនៅចំណុចកន្លែងនេះអូខេគឺបងប្អូនទាំងគ្នាចុចនៅចំណុចកន្លែងហ្នឹងមកគឺមានជាមួយនឹងការប្រវល់ free ចំពោះបងប្អូនទាំងគ្នាអញ្ចឹងណាអូខេគឺវាមាននីតិរបស់គេអញ្ចឹងបងប្អូនទាំងគ្នាអាចមើលជាមួយនីតិរបស់គេទៅតែពេលដែលបងប្អូនទាំងគ្នាធ្វើតាមខ្ញុំដាក់ជាមួយលេខទូរស័ព្ទហើយដាក់ជាមួយនឹងលេខកូដមិញហើយគឺបងប្អូនទាំងគ្នាវានឹងនាំបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធីនឹងហើយហើយសម្រាប់នៃការប្រវល់នឹងគឺគេឲ្យបងប្អូនទាំងគ្នាប្រវល់បាន10ដងហើយអញ្ចឹងនៃការចោះឈ្មោះដបងនិយាយទទួលបាន500កាក់អញ្ចឹងណាអូខេឥឡូវយើងប្រវល់ជាមួយនឹងកម្មវិធីនឹងទាំងគ្នានឹងហើយយើងទទួលបាន12 point នឹងហើយឥឡូវវាឲ្យនាទីទៀតអញ្ចឹងបងប្អូនទាំងគ្នាចាំនាទីវាដើរអស់អញ្ចឹងបងប្អូនទាំងគ្នាអាចចុច play បានហើយខ្ញុំទទួលបាន12ទេបងប្អូនទាំងគ្នាគឺងាយងាយទេបងប្អូនទាំងគ្នានៃការរក point ជាមួយនឹងកម្មវិធីមួយនឹងអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែធ្វើដូចខ្ញុំទៅគឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង point free តែម្ដងចេញពីកម្មវិធីមួយនឹងហើយអញ្ចឹងខ្ញុំទៅទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាពីរបៀបនៃការទៅបដូរក្រពេចអញ្ចឹងណាអូខេឥឡូវយើងទៅរកកន្លែងផ្សេងទៀតគឺកន្លែងនេះខ្ញុំប្រាប់ទូទៅទេអញ្ចឹងកន្លែងនេះក៏បងប្អូនទាំងគ្នាអាចធ្វើការប្រវល់ free ដែរដើម្បីយើងទទួលយក point ហើយបងប្អូនទាំងគ្នាដាក់កាក់ទៅបងប្អូនទាំងគ្នាដាក់10កាក់ឬក៏20កាក់ទៅស្រេចទៅលើបងប្អូនទាំងគ្នានឹងអញ្ចឹងគឺកន្លែងហ្នឹងគឺយើងប្រវល់លក្ខណៈបែបហ្នឹងអូខេឥឡូវយើងសូមធ្វើការថយទៅក្រោយទៀតអញ្ចឹងវាមានកម្មវិធីច្រើនបងប្អូនទាំងគ្នាគឺវាមិនមានតែមួយទេហើយវាមាននីតិរបស់គេអញ្ចឹងណាសម្រាប់យើងធ្វើការដើររហូតដល់0ទើបវាឲ្យយើងចាប់ដើមចុចប្រវល់ឬក៏ចុច play អញ្ចឹងណាបងប្អូនទាំងគ្នាឥឡូវយើងធ្វើការសាកល្បងហើយវាមានជាមួយពាណិជ្ជកម្មយើងរងតាមតិចទៅ
អូខេខ្ញុំបានមើលជាមួយពាណិជ្ជកម្មរួចអញ្ចឹងវានឹងប្រប៉លហើយឥឡូវខ្ញុំទទួលបាន90កាក់ងាយមែនតើបងប្អូនទាំងគ្នាអាចធ្វើការមករកបែបហ្នឹងហើយបងប្អូនទាំងគ្នាអាចមើលនៅចំណុចខ្លីហ្នឹងទាំងអស់គឺបងប្អូនទាំងគ្នានឹងទទួលបានជាមួយនឹង point របស់គេអញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការចុចកន្លែង check in ប្រចាំថ្ងៃនេះគឺយើងដល់ថ្ងៃទី2ហើយអញ្ចឹងខ្ញុំបានលេង2ថ្ងៃហើយជាមួយនឹងកម្មវិធីហ្នឹងអញ្ចឹងណាឥឡូវយើងចុច file វិញទៅហ្នឹងហើយយើងរងចាំវាខ្វែងមួយទៀតហ្នឹងហើយឥឡូវយើងទទួលបាន60កាក់ទៀតហើយហ្នឹងហើយបងប្អូនទាំងគ្នាងាយងាយទេបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់រកជាមួយនឹងកាក់នៅចំណុចកន្លែងហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលមានបំណងចង់ដោបានន័យថាដោ point របស់យើងហ្នឹងអញ្ចឹងជាមួយនឹងកូពិចរបស់គេគឺវាថ្លៃបងប្អូនទាំងគ្នាយើងមាន point រហូតដល់40,000 point យើងទទួលបានតែមួយដបងពេជ្រទេអញ្ចឹងបងប្អូនទាំងគ្នាអាចមើលទៅតាមនឹងបានគឺវាឡើងទៅតាមនឹងដោយសារកាក់របស់យើងវាអត់សូវថ្លៃទេអូខេអញ្ចឹងរហូតដល់10កាក់នេះនេះកាក់របស់គេអញ្ចឹងណាហើយខ្ញុំទៅបាន700ជាង point ទេអញ្ចឹងបងប្អូនទាំងគ្នាអាចមើលកន្លែងនឹងដែរកន្លែងនឹងបានបើសិនជាបងប្អូនទាំងគ្នាចង់បដូរយកក្រពេចអញ្ចឹងណាហើយសម្រាប់បងប្អូនទាំងគ្នាចង់មើលនៅចំណុចកន្លែងនេះអូខេនឹងហើយគឺបងប្អូនទាំងគ្នាចង់យកលេខកូដអ្នកណែនាំដើម្បីថាទៅណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាបន្តទៀតអញ្ចឹងណាបងប្អូនទាំងគ្នាអាចចុចនៅចំណុចកន្លែងនេះអូខេបងប្អូនទាំងគ្នាចុចនៅចំណុចកន្លែងនឹងហើយបងប្អូនទាំងគ្នាអាចយកលេខកូដបងប្អូនទាំងគ្នាទៅណែនាំមិត្តភ័ក្តិបងប្អូនទាំងគ្នាបន្តទៀតបានអញ្ចឹងគ្រាន់តែយកលេខកូដនៅកន្លែងនឹងដែលខ្ញុំប្រាប់បងប្អូនទាំងគ្នាទៅគឺបងប្អូនទាំងគ្នាអាចធ្វើការទៅណែនាំពួកគាត់តទៀតអញ្ចឹងណាអូខេហើយបងប្អូនទាំងគ្នាអាច share បានន័យថា share លេខកូដរបស់យើងទៅមនុស្សដែលយើងស្គាល់ឬក៏មនុស្សដែលយើងឬក៏មិត្តភ័ក្តិរបស់យើងអញ្ចឹងបងប្អូនទាំងគ្នានេះខ្ញុំសៀទៅគាត់ឥឡូវខ្ញុំសូមថយចេញវិញហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ទៅយល់ហើយជាមួយនឹងការរកផាន់ជាមួយនឹងកម្មវិធីនេះហើយសម្រាប់កន្លែងនេះបើសិនជាបងប្អូនទាំងគ្នាចង់មើលកន្លែងដែលថ្ងៃហ្នឹងពីណាគេដែលគាត់រកបានជាមួយនឹងកាក់ច្រើនជាងអញ្ចឹងណាបងប្អូនទាំងគ្នាអាចចូលមើលនៅកន្លែងហ្នឹងបានអាកាក់ពណ៌ខៀវកាក់ពណ៌ហ្នឹងហើយសំទោសក៏ពេជ្រក៏ពេជ្រពណ៌ខៀវអញ្ចឹងណានេះគឺមានបងប្អូនដែលគាត់លេងនៅក្នុងនឹងច្រើនបងប្អូនទាំងគ្នាឃើញទេហ្នឹងហើយគឺមានអ្នកដែលលេងនៅក្នុងនឹងច្រើនហើយគ្រាប់ពេជ្ររបស់គេគឺច្រើនច្រើនមែនតើអញ្ចឹងពិតជាលោយមែនតើសម្រាប់បងប្អូនទាំងគ្នាដែលគាត់លេងជាមួយនឹង Free Fire វ៉ាន់គាត់អាចធ្វើការបដោតដើម្បីយើងទៅបុកហ្គេមអញ្ចឹងណាបងប្អូនទាំងគ្នាហ្នឹងហើយសម្រាប់បងប្អូនទាំងគ្នាដែលគាត់ចង់យកទៅបុកហ្គេមជាមួយនឹងហ្គេម Free Fire Mobile វ៉ាន់គឺនៅពេលដែលគាត់ទិញជាមួយនឹងគ្រាប់ពេជ្ររបស់គេនៅកន្លែងនេះហើយគឺគេឲ្យបងប្អូនបដូរគ្រាប់ពេជ្រគ្រាប់បងប្អូនទាំងគ្នាមានជាមួយនឹងកាក់របស់យើងនៅខាងលើនេះអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែចុចទៅលើដែលបងប្អូនទាំងគ្នាមានកាក់របស់យើងអញ្ចឹងអូមកថាយើងចង់បដូរមកមកនេះអញ្ចឹងបងប្អូនទាំងគ្នាចុចទៅលើនឹងមកហើយរងចាំពាណិជ្ជកម្មវាតិចមកអូខេអញ្ចឹងគេនឹងបញ្ជាក់ជូនបងប្អូនទាំងគ្នាហើយគឺវាមកដល់ឡៃនេះគឺវាមានជាមួយនឹង Gmail ហើយជាមួយនឹងនឹងឲ្យ Gmail របស់យើងហើយគឺបងប្អូនទាំងគ្នាអាចដាក់ជាមួយនឹងនេះអាក្រពិចរបស់យើងបងប្អូនទាំងគ្នានឹងហើយអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចសាកល្បងទៅដោយសារតែខ្ញុំអត់ទាន់មានគ្រប់ទេបើស្អីខ្ញុំគ្រប់ខ្ញុំនឹងធ្វើវីដេអូជូនបងប្អូនទាំងគ្នាបន្តទៀតអញ្ចឹងណាអូខេអញ្ចឹងបងប្អូនទាំងគ្នាច្បាស់ជាយល់ហើយឥឡូវខ្ញុំសូមធ្វើការថយចេញមកវិញសម្រាប់បងប្អូនទាំងគ្នាមានចង់ដូរយក10ពេជ្រឬក៏5ពេជ្រឬក៏6ពេជ្រអញ្ចឹងបងប្អូនទាំងគ្នាត្រូវតែមាន point មកគេបានន័យថា point ដែលយើងរកបានហ្នឹងហើយបងប្អូនទាំងគ្នាមើលទៅបើកាក់របស់យើងគ្រប់នៅចំណុចកន្លែងហ្នឹងគឺបងប្អូនទាំងគ្នាអាចដូរបានហើយអញ្ចឹងបងប្អូនទាំងគ្នាអាចយកទៅបុកជាមួយនឹង Free Fire Event ដែលបងប្អូនទាំងគ្នាចង់បុកអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំនឹងមានវីដេអូបន្តទៀតសម្រាប់បងប្អូនទាំងគ្នាដែលបានជួយដាក់លេខកូដរបស់ខ្ញុំហ្នឹងហើយក៏អរគុណច្រើនដែរសម្រាប់បងប្អូនទាំងគ្នាហ្នឹងហើយសម្រាប់វីដេអូមួយនេះបើមានចំណុចខ្វះខាតនៅចន្លោះខ្លីណាក៏សូមអធិស្ឋានពីសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាផងដែរអូខេហ្នឹងហើយសម្រាប់អ្នកថ្មីកុំភ្លេចចុច Subscribe នៅក្នុង Channel របស់ខ្ញុំអ្នកមួយទៅដើម្បីទទួលបាននៅវីដេអូដែលថ្មីៗទៀតពី Channel របស់ខ្ញុំអូខេជួបគ្នានៅវីដេអូដែលថ្មីទៀត